ក្លាហានចឹងជំរាបសួរលោកឪពុកអ្នកម្ដាយ ជំរាបសួរលោកឪពុកអ្នកម្ដាយ ភ្ញៀវកិត្តិយស ភ្ញៀវកិត្តិយស ខ្ញុំអ្នកចេះអ្នកដឹងហា ថ្នាក់ទី12ខ្ញុំអ្នកចេះអ្នកដឹងហា ខ្ញុំអ្នកចេះអ្នកដឹង ជំរាបសួរគ្រូភ្លេង ជំរាបសួរគ្រូភ្លេង ប៉ុបយ័ន ប៉ុបយ័ន ខ្ញុំអ្នកចេះអ្នកល្បី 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 ល្អណាស់គ្រូភ្លេងដាក់អាយ៉ៃឲ្យអ្នកចេះអ្នកល្បីមួយមកគ្រូ ខ្ញុំមើលតែចេះអ្នកល្បីនឹងគឺហើយអត់មានផងអូនដាក់អាយ៉ៃចេះអត់មិនបានដែរចាចាសួស្ដីអ្នកកំឡងរូបរាងស្រង់បងស្អាតសងអាហារចាចាសួស្ដីអ្នកកំឡងរូបរាងស្រង់បងស្អាតសង្ហាបងអាយតាកូនចៅលោកណាអញ្ជើញដឹងសាយាយនិងស្រីគាត់ណាមើលតែយាក្បាលមេក្រូចាំជ្រៀងក៏ដឹងមនុស្សដែរ មិនគាត់អួតមកជុំវិញទិសវិញថាអ្នកចេះអ្នកល្បីហើយបាទថាតាមហ៎ចុះ អត់ចេះខាអាយ៉ៃផង អត់ចេះអាយ៉ៃ ហើយចេះខាងអី ឥឡូវបកែខាងថាតាមចាំថាតាមខ្ញុំអាយ៉ៃគេច្រៀងចេះចាំថាតាមហ៎គេឈ្មោះច័ន្ទថនវិញថនណាយអោច័ន្ទថន ថនណាយអោច័ន្ទថន ល្អត្រូវតង់ល្អទៀតណាឲ្យបងប៉ែតតៃ ឲ្យបងប៉ែតតៃ ស្រីគិតយ៉ាងណា ស្រីគិតយ៉ាងណា អេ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  ហើយផិតនេះឆ្លាតគួរសមគេនាំឈួតអត់ឈួតតាមគេវាមិនដែលវាមិនដែលមានអាយ៉ៃណាអេអេអេទេ យូរយូរទៅអាអ្នកនាំជាងអាអ្នកនាំជាងឈួត អាចអាចបើជាងខ្លួនឯងអីអីអេអេចុងក្រោយគេមិនដែលមានទេអាយ៉ៃ បាទឥឡូវមានអ្នកល្បីយ៉ាងហ្នឹងមួយទៀតអត់ទេ មាន មានអូសដៃឲ្យខ្ញុំមួយទៀតមកដល់អូសដៃមកមក ទឹកអង្គុយកណ្ដាល អូ លោកអញអង្គុយកណ្ដាលបែបអង្គុយខ្លួនណា លោកអើយនិយាយពីឡើងមករុញច្រានគ្នាលោកមិនបានតែអង្គុយជាងអង្គុយកណ្ដាលឡើងមកទៅពីរជំរាបសួរបាទរៀនថ្នាក់ទីម៉ាន រៀន Master ឆ្នាំទី1 Master ឆ្នាំទី1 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 ខ្ញុំ Master ដែរតែ Master សុខសុខ បាទ Master អញ្ចឹងគេហ៊ានណាស់បងឯងបេះបោចគេមិញណា ស្អីគេបេះបោចស្អី ណបរងម្នាក់ហ្នឹងគេអត់ជំនាញគេខាងហ៊ានដូច Master ដែរទេ ផ្នែកទូទូចឹងហ៊ានដែរ អូហ៊ានណាស់ តែមកសួរតិចមកហ៊ានទេ អត់ហ៊ាន អត់ហ៊ានទេ តែនេះអត់តែមាត់ទេគេរៀនដល់ថ្នាក់កពូល Master ម្នាក់ហើយគេហ៊ានណាស់ អូយខូចចាំសំខាងទៀត ឥឡូវបើសិនជាអូនឯងហ៊ានចាប់គេកន្លែងណាវិញណាគេប្រកាសជាហ៊ានចាប់អូនឯងកន្លែងហ្នឹងវិញ គេ ហ៊ានចឹងហ្នឹងហើយ អត់គាត់ដាក់ក្បាលមីក្រូហ៊ានទេហ៊ានទេ សិល្បៈហ្នឹងនេះគេអត់ប្រកាន់ទេហ្នឹងហើយឥឡូវចាប់កន្លែងណាគេចាប់កន្លែងហ្នឹងវិញហើយសាកមើលហ៊ាន ហ៊ានមែនណា ហ្នឹងហើយ មកសួរតិចមកហ៊ានទេ ហ៊ានតិចតិចហ៊ានតិចហ៊ានតិចតិច អូ តិចតិចទៅ ខ្ញុំខ្លាចហ៊ានតិចតិចហ្នឹងបើខ្លាំងជាហ៊ានខ្លាំង ហើយចាប់ឲ្យថាម៉េចគេថាតាម អញ្ចឹងហ៎ ហ្នឹងហើយគេថាតដូចគេចាប់តត្រូវ តោះមកខ្ញុំមើលតែអ្នកហ៊ាននេះបែរមុខមកខ្ញុំណាមើលមុខខ្ញុំណាតែហ៊ានអីអូយលោកឲ្យលោកកូនចៅលោកណាចុះក៏ថ្ពាល់ខូចស្អាតអីស្អាតយ៉ាងហ្នឹងកូនខ្ញុំអាកូនក្រោយមកឲ្យតែបានតែប៉ុណ្ណឹងយកបាច់កាត់ទៅឪវាកាត់ទៅខាងនេះអូយមិនយូរពេកឯងចាអូយស្អាតដល់លោកដៃលោកមើលមើលទៅជាបងឯងក៏ស្អាតដែរបងអត្តណាក់ណាក់ណាក់អត់ហ៊ានហោះប៉ុណ្ណឹងនេះ តិចតិច អូតិចតិចអូហ៊ានតិចតិចហោះប៉ុណ្ណឹងចាំដាច់តិចយកម៉ែមើលមួយទៀតចឹងអូយជាការដោះពុកមាត់រយរយស្អាតដល់បងឯងមានមុនស្នេហ៍អើយអត្តនៈណាក់ហ្នឹង ជិះផ្លាគុក ហេកន្លែងគុកស្អីមានណាគុកនៅមានទេ អត់ទេអត់ស្រួល ធម្មតា លឺតែញើយគឺមនុស្សប្រុសច្រើនតែចាញ់បងមនុស្សស្រី អូគេរៀនដល់ master ហើយអីថាគេមិនដឹងអូតំអីអូនមិនប្រកាន់ទេបងប៉ុណ្ណឹងមានអីអស្ចារ្យអូចាំមកបងអញក៏ស្អាតដែរណាបងអូយស្រួយដូចបន្លាអីគេដូចដូចបារាំងមិនបន្លាក្រូចទេតែស្រួយដូចបន្លាតែស្រួយដូចខ្វាត់ហ្នឹងខ្វាត់មូលហ្នឹងអូយស្រួយអូយស្អាតណាស់បងហើយបងស្អាតណាស់ណាស់អស់មកសៅអីលោកអេអត់សូវហ៊ានហ្នឹងប៉ុណ្ណឹងខ្ញុំមើលមួយទៀតមើល អត់ទេខ្ញុំអត់ហ៊ានប៉ុន្តែចាំតែតំណប់ត្រឡប់ អូត្រឡប់អូចាមកពីខ្ញុំអ្នកបង្រៀនទេណាអូខេអូនិយាយពីថាភ្លួងមិញស្អីគេបងស្រីមុំណាចាស្រីមុំសំអាងការតែងឲ្យគាត់ស្អាតណាស់សូម្បីតែគាត់ប្រុសក៏ស្អាតដែរមិនត្រឹមតែប៉ុណ្ណឹងបងអើយនិយាយពីថាក្បាលខ្សែក្រវ៉ាត់គាត់ស្អាតស្អាតណាស់ត្រឡប់ណាស់ អត់ហ៊ានទេ ហើយខ្ញុំកសៅក្បាលខ្សែក្រវ៉ាត់តា តំណម ចា តំណម នេះតំណមនេះខ្ញុំស្អីអត់តំណមមកគាត់ធ្វើតំណមមក គេហ៊ានអីគេហ៊ានប៉ុណ្ណឹងណា ចា មានដាក់ល្បីមួយទៀតអត់ណាមានដាក់ល្បីមួយទៀត អត់មាន ហេចុះគេថាមានអ្នកហ៊ានមានល្បីជាងហ្នឹងទៀតទេ ល្បីតែខ្ញុំអត់ល្បី អាយាយនៅគួយខ្ញុំមានដាក់ល្បីជាងហ្នឹងមួយទៀត មាន មានដាក់អូនដៃឲ្យមួយទៀតអូអូ អូមិនអីអូមកឯងចា ទឹមសឹក បាទ សឹក អូអត់បានសឹកមែនណា រៀនឆ្នាំទីម៉ា រៀន ឆ្នាំទី3បង ឆ្នាំទី3 ទី បាទ 3ហេអ្នកទី3និយាយលះហ្មងបង ឆ្នាំទី3ថាតាមខ្ញុំមកត្រូវព្រោះសំណួរនេះថាអត់តាន់នឹងអាំងប៉ាវកិត្តិយសលោកមេបាជូននៅខ្ញុំកាត់សក់និងបន្លែឈើមកថាជូនទៅលោកប្រុសបាទព្រីអត់យកណាថាយកតែកតុយមួយម៉ាត់មួយម៉ាត់នេះថាអត់តាន់ណាហ្នឹងហើយថាយកអត់តាន់ខ្ញុំឧទាហរណ៍ឲ្យមួយថ្ងៃនេះថ្ងៃជោគថ្ងៃជ័យស្រីសួស្ដីស្ដីណាណាមួយម៉ាត់មួយម៉ាត់កតុយណាអត់យកពីម៉ាត់តែចាប់ដើមថ្ងៃនេះថ្ងៃជោគថ្ងៃជ័យស្រីសួស្ដី ស្ដី មង្គលការប្រុសស្រីលោកមេបាសូមជូនពរ ជូនពរ ឲ្យអ្នកទាំងពីរការឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នង ណ ឬថាលោកប្រុសស្រឡាញ់នារីម្នាក់អត់គ្រប់10 10 បើសិនជាម្ដាយលោកប្រុសអត់ឲ្យយកនារីគ្រប់10នោះតើលោកប្រុសខឹងអ្នកម្ដាយលោកប្រុសខឹងឬមិនខឹង ខឹង ខឹងខ្លាំងឬមិនខ្លាំង ខ្លាំង ឬថាលោកប្រុសសម្រេចចិត្តរៀបការជាមួយនារីអត់គ្រប់10នោះឆាប់ឆាប់មិនទៅដូច អត់ ទៅទៅថាម៉េចទៅទៅថាម៉េចឆាប់ឆាប់ ឆាប់ឆាប់ ហ្នឹងហើយអាចឲ្យខ្ញុំសួរសំណួរលោកប្រុសមួយម៉ាត់បានឬមិនបាន បាទ ថ្ងៃមុនឃើញជ្រូកកើតកូននៅខេត្តតកែចំនួន2ក្បាលបង្ហោះតាម Facebook មកមុខដូចមនុស្សតើលោកប្រុសបានឃើញឬមិនឃើញ អត់ឃើញ ហេទៅទៅគេថាម៉េចលោកប្រុសបានឃើញឬមិនឃើញឃើញឬមិនឃើញ ឃើញ អ្នកណារំលោភមេជ្រូកខ្ញុំទៅទៅថាម៉េច អត់ចា លោកចាតែបន្ទោសតែលោកគ្រូចាទៅទៅយ៉ា បានឃើញមិនឃើញបានឃើញស្រាប់ដល់ពេលអ្នកណាសំលរំលោភមេជ្រូកខ្ញុំគាត់អ្នកថាខ្លួនគាត់ទៅថាលោកមួយចាអីឲ្យទៅចឹងអស់តាបាទ ប៉ុណ្ណឹងក៏បានដែរណាជូនបន្លែឈើណាទទួលឲ្យឲ្យពីរអ្នកនោះហូបផងគេសំដែងណាណា សំដែងដែរ ហ្នឹងហើយ អាទៅ មកណាមក ជ័យខុសសិន ហ្នឹងហើយអរគុណលោកវិបាលហ្នឹងហើយជ័យអង ជ័យ សួរអង សួរ សុកអង សុក ផ្លែឈើនេះរបស់លោកវិបាលទាំង6អង្គនេះទិញមកដល់ភ្ញៀវកិត្តិយសមែនអត់ មែន របស់លោកវិបាលមែនអត់ផ្លែឈើនេះរបស់លោកវិបាលមែនអត់ ផង ថាម៉េចបាទ អេ លោកវិបាល បាទលោកវិបាលអើមកទៅបាទលោកវិបាល លោកវិបាលខាងស្រីផងគេជាមែនទេឲ្យគាត់បានឬគាត់ថាបងលោកវិបាលចិត្តទៅហំណាស់តែនៅបងអញ្ចឹងចាអរគុណណាស់ជំរាបលាគាត់ទៅចាគាត់ចង់មកគេទៀត បាទបងទៅជំរាបសួរខាងនោះអត់ណា ចាបង បាទជំរាបសួរក្មួយស្រីបាទលើកដៃសាពះពូវិញកុំឲ្យពូថោកបាទណាឈ្មោះអីដែរក្មួយស្រីលក្ខហ៎ស្រីលក្ខរៀនថ្នាក់ទីម៉ា ឆ្នាំទី1 ឆ្នាំទី1រៀនបកែណាបាទចេះតាមឲ្យមេដាវិដាភាសានៅ ចេះ ចេះថាលឿនបង្ហាញសមត្ថភាពតិចតាមបាយដាក់អីមុន អីទៀតមិនទៀតដាក់ភ្លើងថាលឿនមិនទៀតអណាយ៉ាចាំបានណាលឿនលឿនបានលោកវិបាទៀតហើយដាក់ទឹកដាក់កដាក់ភ្លើងចិនអត់មានឃើញដាក់ឆ្នាំងឯកម្របផងអត់មានកម្របឆ្លាក់ផងអ្នកចេះអ្នកដឹងខាងនេះមើលទៀតមើលមើលបាទជំរាបសួរបាទឈ្មោះអីដែររីណាមើលឆ្លើយឲ្យលឿនមើលបាទរៀនថ្នាក់ទីម៉ាទី9ទី9ខាងនេះម្ដងរៀនថ្នាក់ទីម៉ាឆ្នាំទី1ឆ្នាំទី1ឆ្នាំទី1តែទឹកយើងមិញបាទឆ្នាំទី3ឲ្យអ្នកទាំងពីរលេងហ្គេមមួយឈុតមើលមើលលេងហ្គេមទៀតណាអ្នកណាឆ្លើយហ្គេមមួយឈុតនេះត្រូវអ្នកនោះបានអាំងប៉ាវកិត្តិយសពីកូនក្រមុំអ្នកកាន់ទុកចែកឲ្យមានលុយអត់ហេរាប់ផ្លែឈើលោកវិបាលបកគលជូនផ្ទាល់ដៃអូចាហ្នឹងហើយហ្គេមនេះចាំស្ដាប់ឲ្យច្បាស់កូនក្រមុំចាំស្ដាប់អ្នកណាឆ្លើយយកឈ្នះអត់មានមកអាប់ងោទេណាចាហ្នឹងហើយឆ្លើយធ្វើម៉េចឲ្យបានឈ្នះព្រោះយើងរៀនសិស្សថ្នាក់ខ្ពស់ហ្នឹងហើយពេលពូសួរអីទៅក្មួយស្រីឆ្លើយកពីសួរទៅឆ្លើយកពីអាកពីយើងរកស្វាយហ្គេមនេះលេងយកឈ្នះណានេះឆ្ងាញ់ហ៎បងហ្នឹងហើយចាំហ៎ចាំហ្នឹងហើយខាងប្រុសយើងវិញឆ្លើយកុំឲ្យចាញ់ទេណាអេអាំងប៉ាវមែនដល់កូនកំមុំអ្នកកាន់ព្រោះថាកូនកំមុំហោះបង្ហាញមើលមែនលុយហ្នឹងហើយមែនរបស់គេណាពេលណាបងសួរអីទៅឆ្លើយកពីសួរទៅកពីអាកពីយើងរកស្វាយណាហ្នឹងហើយយើងឆ្លើយឆ្លើយឲ្យឈ្នះមិនឆ្លើយយកបថុកបទៀមអីណាព្រោះយើងចង់ដឹងសំណួរហ្នឹងអ្នកណាឆ្លើយឲ្យនឹងចាប់ឡើងមកកាក់ជ្រលក់មួយអីឆ្ងាញ់ពីកពីកូនកុំខាងស្រីវិញអ្នកណាខុសពីកពីកូនកុំកុំឲ្យអាំងប៉ាវកិត្តិយសណាស្វាយខ្ចីជ្រលក់មួយអីឆ្ងាញ់ពីច្បាស់របស់គេពេលកក់សក់បានឲ្យយកមកកក់ពីពីកក់សក់ពីកក់សក់ពីមួយយ៉ាងដែរហ៎អ្នកដែលគេរៀនផុតកពូលដល់កពូលចប់ឆ្នាំមួយមួយចឹងណាគេយកកពីគេយកកពីកក់សក់ណានេះគេចាំមកគេចុះក្មួយស្រីក្មេងអសក្បោះនឹងក្មួយស្រីសក់ថ្ងៃបានឲ្យយកមកដុសក្មេងពីដុសអាយ៉ាខ្លាំងខ្លាំងគេណាទម្រងហ្នឹងឆ្លើយបាននឹងមកគេល្អគេយកកពីដុសក្មេងចុះពីអ្នកដែលស្ដាំដៃយើងធ្វើមុខស្ញែងមកនេះមុខដូចអីពីដូចកពីអូយលោកបាយើងមកពីបដហ្នឹងហើយឥឡូវមួយទៀតបាទភ្លួងស្រីបងណាចាស្រីតែងខ្លួនឲ្យក្មួយស្រីលោកមេបាសរសើរថាក្មួយស្រីស្អាតណាស់ក្មួយហើយមិនដែរឆ្លុះកញ្ចក់មើលមុខខ្លួនឯងមុខដូចអីដែរឡើយកពីអូចេញអាំងប៉ាវក្នុងនេះមានប្រមាណខាងទៅខ្លួនឯងសំខាន់អត់សំខាន់មិនយកអាំងប៉ាវទេសំខាន់ធ្វើម៉េចឲ្យឈ្នះចឹងហ្នឹងហើយគេថាឆ្លើយធ្វើម៉េចឲ្យឈ្នះចឹងហ្នឹងហើយមួយទៀតបើមានសត្រូវមកកាន់សិតក៏ភ្លើងដាវសាមរ៉ៃយើងបានឲ្យយកទុកទូលមួយកំភ្លើងអោយកទៅមិនគប់មុខគេអត់ទេក៏គប់មុខបាត់មុខអើគេឆ្លើយដឹងមកគេបាត់មួយទៀតគេបានស្វាមីគេល្អក៏ល្អស្អាតក៏ស្អាតប្រាក់ខែក៏ច្រើនអនាគតក្មួយស្រីរៀនចប់ថ្នាក់ចង់បានស្វាមីមុខដូចមិនដែរអូលោកហើយកូនកំមុំឲ្យទៅខាងណាស្មើគ្នាអត់ទេស្មើមកមកខ្ញុំកាត់ក្តីឲ្យហ្នឹងហើយពីអ្នកហ្នឹងខាងប្រុសខាងស្រីអ្នកណាឆ្លើយបាទឲ្យព្រោះឆ្លើយចាស់ឲ្យព្រោះឲ្យពន្ទុះអ្នកណាលើពន្ទុះបានអាំងប៉ាវកិត្តិយសហ្នឹងណាចាប់ដើមឆ្លើយឲ្យព្រោះក្មួយស្រីហើយចាតែខាងនោះហ្នឹងហើយព្រោះណាស់អក្មួយប្រុសហើយបាទបាទនេះព្រោះទាំងពីរបងសំលេងព្រោះណាចាដាក់ពន្ទុះដាក់ពន្ទុះហ៎ខាងស្រីសំលេងសំដំចិត្តអីរូបស្រីសធាចាជូន100បន្ទុកអូ100បន្ទុកខាងប្រុសវិញចាបងសំលេងមាសដូចសិនស៊ីសមុទ្រជូន100បន្ទុកចា100បន្ទុកដូចគ្នាខាងស្រីក៏100បន្ទុកខាងប្រុសក៏100បន្ទុកគណៈមេវិយុមិនដឹងឲ្យទៅខាងណាទេម៉ែបានមកគណៈមេវិយុវិញអត់ទៅឆ្លើយតាកក់សក់នេះពី អើយលោកបានណាបាទមានជួដល់អ្នកម្ដាយលោកឪពុកខុសស្គងកន្លែងណាក្តីលោកបានអីទេណាខាងតែពីពុកដល់ខ្ញុំទាំងពីរចាក៏បងណាយើងបងជប់កត្រៃផងជប់កត្រៃដល់ដៃលោកដល់ដៃអូនសិនណា